商呢和海军部门就如期进行军事演习。那么这样的一次军事演习，对于菲律宾来说是非常重要的。那么菲律宾又会在一个什么样的程度上给លោកអ្នកនាងជាទីមេត្រីនេះជីវៈទី11ពាក្យទី29បេគួបេគួសសេបមុសិកតនស្រអេកស្រអ៊ូយុគលៈបន្ទុជាពាក្យចិនគឺជាដំឡូងមួយប្រភេទដើមជាវរស្លឹកស្រដៀងនឹងស្លឹករលួសក្នុងមួយដើមមានមើមតែមួយរាងច្រឡោសាច់សមានទឹកដមរលោមសម្បកស្វិតប្រើបរិភោគឆៅមានរសផ្អែមស្រាលត្រជាក់កំណើតពូជដើមដំបូងមកពីប្រទេសចិនទី30ប៉ៃអមកពីពាក្យសៀមថាពីអប៉ៃអនេះមានពាក្យខ្មែរមួយម៉ាត់ពាក្យសៀមមួយម៉ាត់ពាក្យខ្មែរគឺពាក្យប៉ៃពាក្យសៀមគឺពាក្យអអគឺបបោះដូច្នេះប៉ៃអគឺឈ្មោះប៉ៃមួយបែបមានបបោះជាអណ្ដាតទី31ប៉ោះមកពីពាក្យបារាំងថាប៉ូស្ទប៉ោះគឺប្រៃសណីគឺមុខក្រសួងរាជការមួយផ្នែកទទួលភារៈខាងការបញ្ជូនសម្បត្តិស្នាមផ្សេងៗឧទាហរណ៍យកសម្បត្តិទៅដាក់ប៉ោះទី32ប៉ូលីសជាពាក្យបារាំងថាប៉ូលីសប៉ូលីសគឺច្បាប់រក្សាការពារនៅរបៀបរៀបរយសាធារណៈបញ្ញត្តិតែងតាំងឲ្យមានរបៀបរៀបរយនៅទីក្រុងឡាពាក្យទី33ពៅថៅឬពូថៅពៅថៅសសេបមុសិកតនស្រអូវថស្រអៅចិនថាពៅថៅគឺប្រដាប់ធ្វើដោយដែកមានលើបញ្ចុះដងឈើសម្រាប់ប្រើការកាប់ពុះច្រាស់ពាក្យទី34 80ជាពាក្យសៀមសៀមអានថា80គឺ18ដងទី35ប៉ែលជាពាក្យបារាំងថាប៉ែលគឺចបជោកប្រដាប់សម្រាប់ជោកហៅថាចបប៉ែលក៏បានទី36ប៉ោជាពាក្យចិនសសេបមុសិកតនស្រអោគឺឈ្មោះល្បែងចិនមួយប្រភេទទី37ប៉ោមជាពាក្យបារាំងថាប៉ោមគឺផ្លែឈើមួយប្រភេទប្រើជាអាហារទី38ប៉ាវជាពាក្យចិនចិនថាប៉ាវគឺកញ្ចប់ឧទាហរណ៍តែមួយប៉ាវថ្នាំជក់មួយប៉ាវលាចំណែកនំម្យ៉ាងគឺនំប៉ាវគឺជាឈ្មោះនំចិនមួយប្រភេទធ្វើដោយប្រអួលលាយស្ករសបោះពុម្ពជាស្រទាប់តូចៗស្ដើងស្ដើងខ្ចប់និងក្រដាសទី39ប្រខងជាពាក្យសៀមសៀមអានថាប្រខងប្រែថាអងឬអបអងនេះគឺជារាជសព្ទអងមានន័យថាគាំទ្រទុបពីក្រោមឬត្រកងទុបឧទាហរណ៍អងមនុស្សឈឺអបអងគឺអបទុបពាក្យទី40ប្រឈួនជាពាក្យសៀមសៀមអានថាប្រឈួនគឺឈឺមានជំងឺឧទាហរណ៍ទ្រង់ប្រឈួនទី41ប្រថាប់ជាពាក្យសៀមសៀមអានថាប្រថាប់
คือชบชออังกุยอติหอตรงประทับตีสายสปีพลอดจิปิซีมปลายถาได้อัดเมียนสูนเขวียงมันประเทะต่อเตะพลอดคือเสบอจึงโลต่ออุติหอทั้งไงนี่พลอดดาเตอพลอดต่อเตะเปียตีสายสบใบพลอมจะเสบอจึงโลโมจะเปียซิมปลายถาไกลเลี้ยโจลดาวบันล้อมหรือดาวเทียบท่าจิปิดจะแมนตีหอพลอมโจลเด็กพลอมสีบาจิกุนันเนียมเมียนในถาได้เหมือนปิดไกลบันล้อมท่าจิปิดได้อติหอมนุพร้อมระบบพร้อมทั่วพร้อมสำได้พร้อมตีสายสบูนปลาทูจะเปลี่ยนซีมปลาคือไตรปลาทูชมวไตรสมดมวยประเภทอติหอปลาทูจำหอยเนสรกกมโปดหาวไตรกะมงตีสายสปรามปลายสเสบอจึงโลสระอาโยจิปิเซียมปลายถาจงตีบ่มพอดปลายคือได้เลือบันเตยบันตู้ปีจมดูนกุดตีหอดิจิธาอายุมาเผยปลายเมื่อมนุษย์จะโจลรวมประไฮเจียมาร้อยเนะปลายตีสายสับประมวยปล่องสเสบอจึงโลสระโอเงอปล้องจะเปลี่ยนเสียมปลายถาดะโจและบ้องจาวปิจารณาตุกเจ็ดสุบเจ็ดรุมเลียสอบปล้องคือลบดะอวัยวะมันเอาเกดังชมวกลวนอติหอโดยถาปล้องชนาวปล้องสำบดจาวยกระบอกมาปล้องอ่อยวิ่งในมาอย่างทีคือถ้าดักวัดโทเอาไว้มุ้ยเอาจิตใจจิตเตียนจมพัวปะปะจิตได้มันบัดประกินตัวกรอนแต่เอาสัญญาเอาโลกตัวโยกหรือโลกดักเอาโลกตัวโยกได้เมียนฟื้นสัญญาไอ้ดังถ้าคล้วนบริจาจิตเตียนเฮยอดเตี๋ยหอโยกจิตวอมวยไตรแต่ดักพลองขนมวัดจมพัวประส่องมีนประโยคเสงเตียดโดยเฉพาะพลองคลวนพลองคลวนคือประกอบคลวนสุบพลองจัดคือจ่อจัดสุบเจือสุบพลองชีวิตเฉียมวยคือสู้สลับเฉียมวยเปียตีสายสับปรำเปลเพลียวเสบอจึงโลสะอีวโวจีเปียเสียมเสียมอันธาเพลียวปลายถาดรสัตว์อ่อนได้ติดตามขยอลเพลียวคือได้รสฮะนะคือถาเลื่อนเพลทตีหอดีกถารสฮะเพลียวตีสายสับประบายปลัมสเสบอจึงโลสระอัมจิปิซิมปลายถาจำบับเนียคอมปรังทเวกกาดอยปิงกำลังเหมือนกิดปิกาเหนื่อยหอดปลัมคือระบองมือลอยดังกำลังคเนียจิมุนสะกำลังนังสมัติเพียคเนียอยดังจิมุนเปียนี้คือปลาจมพัวแต่กาเลี้ยระบองกำลังคเนียปนอติหอดิจิธาปลัมจำบับปลัมมอนปลัมไตรกรมตีสายสประบุญเบอร์จะเปียบารังบารังท่าเบอร์คือคลั่งตึกดอกคลั่งรกขจิตจิตชั่วกูรูมวยประเภทได้กิจเฟอร์ก้าตามสมัยนิยมตีหาสับบิดจะใส่บอไตรซับสระเอกอ
chỉ biết bà răng thật bích. Bích cứ xa nhà này mà đáy miền cho chỉ tức xa xe mùi bẹp. Bích ní tùm nông chỉ biết cắt. Lại một bị biết bà răng thật crayon à bì. Bà hát nè chỉ ca xa nè thàn rồi bọc nhóm thế. Bị bùa, bích bà bọc cọp tàm bà răng. Cứ bê, y, xê. Đâu chứ nè? B I chia sọ cắt sầm rạp bị bì nâng C chia sọ cắt sầm rạp bị khơi dụng ở lúc nạn niên nâng prai mất nạ sạch đạp chia tì mệt trái khi nhóm xôn bà á nê tì phía xa bò rà tì nâng nông vật chân nà nô krom khám hai tè trăm nè sân sạch bà đà kào nâng vật mọc chụp ở lúc nạ chia thầm mây mà đoàn tiệt ปิกยมนวนสกหวางรอจอร์เจียสหรัฐอเมริกาสูมออกคุณหนึ่งสูมจุมรีมลี สูมจุนเรืองสารามณีเพียตีมาภัยปราม บ้านนี่เยอะอะไรตามมาไว้ไว้ดาเยื่อบานเคยบานดังบานลือเยื่ออายสันนิทานบานถ่าระเบียบระบอบในสระบารังเวียเขาคณีสระลักปีสระเยื่ออัดเคยเมียนศาสนาใส่กระไดถลายทโนสละทออัดเมียนเทวบนประธนาสไวงโรคศพขนมวระลูกโดยเยื่อเต้บารังเจียเจียเจียมนุคลังปุกแก่ใต้หลงงง กตนอมคณีเถือกาเหนื่อยหอดกตาบังการระบอบพลายพลายปนตายมันอายรบพลอยตื่นเปลี่ยนบานลอยมนุษย์มณีตรายเถือกาแต่งจบแต่งไงอัดเมียนเปลี่ยนชุบสำระเมื่อเตอร์กัวไอเวตเนียพเนกรายเลงหายยืงจีประจีปวดรถขมายก็กงดังตรายตะตัวรองเวียสนากรรมโดยคณีนิดได้ ปีปัวยืงการตัดทะเลคลุนเจียขยมบารังบันเต็งมาดองบันเต็งมาดองเฮยการจับบังคอมขมายเอาเถือกาโดยเตี๋ยสกอการดำล้างทลายปนอากอการดำล้างทลายตุ่มหนิงปุบบอร์เตเลือกเนียบอกเนยขนมกรงการตะจรานลางจรานลางเตียงอ่อนในรื้อจะสกเพะมงกุลได้บารังบานนอมยกมาไอขมายเจียโนนังกาดาเกตดอกโหดยกไอกิริยรบอยืงนุ ยืงใบเจงปีหลวงนังกรงปารีได้กระไดสบายดีกรีไกรเลงดาวยืงไอ้โทดำนาเตือนนาบอกนาบานตามจัดผมจำใบเมียนเตหินจิเซออมซองคางโดยมนุษย์ตุกเตโอปารีสมโสมเลียไม่ร้อยสบายสมัยกัดได้รงคายบาดจมจิตโลกเมียตายปลาวงบา ขนมเปิลทัวดำนาปีปารีมอกมากใส่ไม่จ่าจันดาวงก็ทัวดำนาบอกจิมวยยืงได้สลับแต่วงเวงบัดมาได้เลือดแต่เพลิงก็ตั้งสายตัวโดยโกนขมิ้นดาวรุกโรคเป็นเลือดแต่เพลิงปนแต่ในเปิลโจมมอกดอลขนมบรรทุกยืงมาจากโคนนี่ใบจีนจีเรืองประเดประดากาปีเปิลมาจากโซรวงเจี๋ยบองนุนอมเต็มแต่สัมพังบารังเตวิน หายยืงก็จับจานเจงแต่เป็นเพลียมปลัวยืงมันจองสับเรื่องอาหารพีนี่หมกดอนหมักใส่บารังเลือกเนียพลุกตึกพลุกได้หมกสมทอดรูปยืงจานนะหายปุ่นนี่มาอัดใส่เรือเปลวเรียพองจุนกาลมาจอมเลือกเปลวใบยืงก็ไตรชบสีใบสันแต่ใบแต่โชเอากี่ทอด ปรึกในการทูดำนาเวลตรลบมกันสรกไม้วิ่งมกดอลเฮยยืงเรียบจำลางกับปลาจีมวยมาจากสตรีหายตอนแต่จิตไงตรองตึกเคยลวงยืงมกดอลบนใต้ไกรเมกกับปลาก็จะเจนปิจรังตักนอมยืงมกันเมียตัวประติและยืงแต่งนึกกิดอัดพลิกโกนสดัดจิจรานอัตรลบมกวิ่งตีคือกินเรียนน้องสรกบารัง
ពួកអស់នឹងរៀនស្អីរៀនចម្លងយកទំនៀមទម្លាប់អាហភាសបបផ្សាយក្នុងស្រុកខ្មែរប៉ុន្តែផ្ទុយទៅវិញនៅលើកប៉ាល់មានមនុស្សថ្មីខ្លះដែលយើងពុំដែលឃើញសោះកាលពីពេលទៅគឺពួកជាងដែលគេដឹកយកមកពីស្រុកខ្មែរតាំងពីយូរណាស់មកហើយដើម្បីសង់វិមានថ្មនៅម៉ាត់សៃជាកន្លែងយើងធ្លាប់ទៅរស់នោះពួកអ្នកធ្វើការលើកប៉ាល់ពុំមែនជាមនុស្សដដែលដែរគឺប្រកាសជាកប៉ាល់ផ្សេងមួយទៀតហើយទោះបីរូបរាងកប៉ាល់នេះដូចគ្នាបេះបិទនឹងកប៉ាល់ដែលយើងជិះមកក៏ដោយព្រឹត្តិការណ៍សំខាន់ជាងគេនៅក្នុងពេលធ្វើដំណើរគឺរឿងដែលគេឃើញមមនូកំពុងសហាយជាមួយលោកមហាមន្ត្រីនៅក្នុងបន្ទប់ទឹករឿងនេះគេខំទប់លាក់លៀមខ្លាំងណាស់គ្រាន់តែខ្សឹបខ្ជិលរអេករអូតពីមាត់មួយទៅមាត់មួយទៅលួងក៏បានដឹងរឿងអពមង្គលនេះដែរប៉ុន្តែមិនហ៊ានមាត់កថាដូចម្ដេចពីព្រោះសប្ដាហ៍ថ្ងៃនេះលោកមហាមន្ត្រីកំពុងមានអំណាចខ្លាំងណាស់ប៉ុន្តែទោះជាយ៉ាងណាក៏លោកកាន់តែចិនឆ្អន់នឹងមមនូខ្លាំងឡើងខ្លាំងឡើងចាប់តាំងពីថ្ងៃនោះមកមីវ៉ននិងមីសុនដែលជាពួកម៉ាក់ខ្ញុំតាំងពីក្មេងៗមកនោះគេប្រសពអែបអបយកគប់យកគួក៏បានឡើងឋានៈជាអ្នកគប់ចិត្តលួងបានត្រួតត្រាមើលក្រុមអ្នកគាល់បម្រើផ្ទាល់ព្រះអង្គព្រមទាំងបានទទួលរង្វាន់ជាកិត្តិយសនិងគ្រឿងអលង្ការច្រើនណាស់មីវ៉ននឹងខ្មៅកញ្ញេះបានប្រែឈ្មោះជាវណ្ណរតន៍ហើយបានត្រូវគេទាំងអស់គ្នាគោរពអួតសរសើរសត្វវានឹងជាស្រីគ្រប់លក្ខហើយម្ចាស់ខ្លួនវានោះទៀតដល់បានឡើងបន់អញ្ចឹងទៅវាភ្លេចអស់ជាកំណើតវាជាតង្កូវភ្លេចអស់ពួកម៉ាក់ដែលកាលពីដើមធ្លាប់ស៊ីបាយម្ចាន2នាក់ធ្លាប់ជក់បារីម្ដើម2នាក់ប្រហែលជាទេវតារក្សាសមុទ្រចង់ផ្ដន់ទាទុះចំពោះអ្នកដំណើរដ៏មានកម្រិតខូចវិវេហ៊ានសហាយស្បន់គ្នាឬកន្លែងដែលគេថែរក្សាហើយមកទៅខ្យល់ខ្លាំងបក់មកពីទិសនិរតីលាន់ឮសន្ធឹកដោយព្យុះសង្ឃរាបង្កើតជារលកធំធំជាងផ្ទះបក់បោកមកលើកប៉ាល់បណ្ដាលឲ្យឃ្លៀងឃ្លោងរកកលនឹងលិចទឹកកញ្ជ្រោលបោកឡើងលិចដល់ក្តារកប៉ាល់ហើយហៀចូលតាមបង្អួចបិទមិនជិតលិចទាំងបន្ទប់ដែលយើងដេកនៅផងយើងទាំងអស់គ្នាកើតជំងឺពុលរលកអួតដាក់លើឡាំងឈើលើពូកប្រឡាក់អស់មានសល់នណាដែលពីមុនមកធ្លាប់អួតថាខ្លួនក្រាន់បាននោះក៏លែកអួតក្អេងក្អាងត្រឡប់ជារត់រកធូបមកអុចសម្បងសង្រោងដឹកអស់គុណម៉ែគុណឪហើយអ្នកខ្លះទៀតយំស្រែកប្រហឹងអឹងអាប់និយាយពីលួងវិញធ្លាក់ខ្លួនឈឺពលរលកប៉ុណ្ណឹងហើយនៅឆ្លៀតជាបញ្ចោបារាំងស្ដីឲ្យអ្នកត្រួតត្រាធំជាងគេលើកប៉ាល់ខាងនាំលោកចេញឆ្ងាយពីច្រាំងមកដល់កណ្ដាលសមុទ្រតលតែពង្វែងផ្លូវរកទឹះរដ្ឋបណ្ឌមិនឃើញលោកដឹកអស់គុណជីដូនជីតាព្រមទាំងសារភាពទទួលកំហុសទាំងអស់ដែលលោកបានព្រឹកសុំឲ្យតែរួចរស់ជីវិតមួយគ្រានេះក្នុងពេលនោះគ្មាននរណាម្នាក់ហ៊ានសង្ឃឹមថានឹងគេចផុតពីកណ្ដាប់ដៃសមុទ្រទេយើងម្នាក់ៗដឹកឃើញអស់រឿងសត្វសមុទ្រក្រពើឆ្លាមហើយគម្រិតយើងរសាត់ទៅដល់មាត់ច្រាំងដ៏រីករាយក្រោមរស្មីព្រះអាទិត្យនៃមាតុភូមិរបស់យើងដែលពេលនេះប្រហែលជាឪពុកម្ដាយយើងកំពុងអង្គុយលើរានហាលផ្ទះនឹកព្រួយបារម្ភពីវាសនាយើងដែលមើលទៅជើងមេឃដ៏ឆ្ងាយឥតព្រំដែននៅទីបញ្ចប់មហាសមុទ្រក៏រងាប់ភ្លើងកំហឹងខ្លួនទៅវិញយើងត្រឡប់មកដល់ប្រទេសសេរីលង្កាដោយសวัสดิភាពក្រោយពេលឃ្លាតទៅអស់ពេល3ខែដល់យូរប្រៀបបាន3ឆ្នាំយើងបានវិលមកឃើញច្រាំងកសាំងសិនក្រុងព្រៃនគរទន្លេធំនិងដីចំការស្រុកលើកដែកវិញដោយក្តីសប្បាយរីករាយរកអ្វីមកប្រៀបឲ្យស្មើពុំបានទឹកដែលហូរនាំដីល្បាប់មកជន់ឡើងលិចដល់ច្រាំង
ទំនងដូចជាចង់លិចដល់សួនច្បារកំពង់ផែផងកប៉ាល់ចូលមកចតនៅចំវិញមុខវាំងតែម្ដងទូកច្រើនរាប់មិនអស់មកចោមរោមជុំវិញកប៉ាល់ខ្ញុំឃើញពុកនឹងម៉ែឈឺស្រកសាច់ស្គមជាងមុនឆ្ងាយណាស់ព្រោះគាត់ព្រួយចិត្តខ្លាំងពេកស្មានថាខ្ញុំស្លាប់មិនបានមកជួបគាត់វិញទេគេដង្ហែពួកយើងចុះពីកប៉ាល់ដើរតាមផ្លូវរហូតដល់មាត់ទ្វារកំផែងសីមាពេលបានមកឃើញផ្ទះឪពុកម្ដាយខ្ញុំដ៏តូចរលឹងក្រោមរស្មីព្រះអាទិត្យនេះវិញការតានតឹងក្នុងចិត្តទាំងប៉ុន្មានក៏រលាយបាត់អស់ដោយឯឯងអស់អ្នកអស់នាងដែលមិនបានទៅស្រុកបារាំងនឹងគេដណ្ដើមគ្នាស្ដាប់យើងនិយាយប្រាប់ឡើងចំហមាត់ហើយប្រញាយគ្នាដណ្ដើមយកអស់របស់របរដែលយើងទិញមកទាំងប្រមាណឥតមានសេសសល់អ្វីបន្តិចបន្តួចឡើយក្រៅតែពីអនុសាវរីយ៍ដែលលវិញជុះចត់ដែលយើងខំបំភ្លេចចោលឲ្យបានឆាប់ជាទីបំផុតសូមជូនរឿងសារាមនីភាគទី26ឥឡូវនេះខ្ញុំមានការពិសោធន៍គ្រប់គ្រាន់ខ្ញុំអាចដឹងយ៉ាងច្បាស់ដោយខ្លួនឯងថាចាប់តាំងពីពេលនេះតទៅក្តីសង្ឃឹមថានឹងបានក្លាយទៅជាអ្នករបាំមានកេរ្តិ៍ឈ្មោះល្បីក្នុងថ្ងៃណាមួយខាងមុខនោះរលាយសាបសូន្យអស់ហើយក្នុងរយៈពេល2ឆ្នាំចុងក្រោយនៃការរស់នៅក្នុងវាំងខ្ញុំជួបប្រទះតែនឹងរឿងរ៉ាវគួរអស់សង្ឃឹមគួរឆ្អែតចិត្តផ្ទួនផ្ទួនគ្នាខ្ញុំអាយុបាន13ឆ្នាំហើយគឺខ្ញុំពេញវ័យល្មមគេចាត់ទុកថាជាស្ត្រីម្នាក់ហើយផ្លូវខ្ញុំប្រែជាមានសាច់ណែនមូលខ្លោចហើយខ្ញុំភ័យណាស់ខំរត់ទៅលបសួរម៉ែនៅពេលឃើញមានដុះរោមត្រឡាចត្រង់ចន្លោះគល់ផ្លូវទាំងពីរត្រគាកខ្ញុំរីកហើយដោះខ្ញុំក៏ចាប់ផ្ដើមដុះធំប្រហែលប៉ុនមេដៃប៉ុណ្ណោះប៉ុន្តែឈឺពាល់មិនបានខ្ញុំមិនដែលហ៊ាននិយាយរឿងអស់នេះប្រាប់ពួកម៉ាក់ទេព្រោះពួកមេអស់នឹងវាសត្វតស្រូតគ្រប់ការមុនខ្ញុំទៅទៀតប៉ុន្តែពួកវានៅតែប្រឡែងដេញគ្នាពេញសួនច្បារស្រែកហ៊ូកញ្ជ្រៀវឬស៊ីនំកាន់សំញែងដូចពួកកូនក្មេងឥតឃើញវាផ្លាស់ប្ដូរចរិតត្រង់ណាបន្តិចបន្តួចសោះចំណែកខ្ញុំវិញខ្ញុំលែងហ៊ានទៅងូតទឹកម៉ាស៊ីននៅកណ្ដាលវាលដូចមុនទៀតហើយដោយខ្លាចប្រុសប្រុសដូចជាបោយឬអ្នកធ្វើបាយលួងអ្នកភ្លេងបងប្អូនឬឪពុកម្ដាយពួកលខោនឬកូនស្ដេចតូចតូចក្បាលខូចនឹងគេដើរទៅដើរមកឃើញសេចក្តីអៀនខ្មាស់វាតម្រូវឲ្យខ្ញុំលះបង់សេរីភាពខ្លះចោលចេញគឺខ្ញុំត្រូវប្រយ័ត្នប្រយែងងូតទឹកតែក្នុងបន្ទប់ស្រួលបួលស្រីស្រីខ្លះបានចូលទៅដល់ក្នុងបន្ទប់ទឹកនឹងក៏តាំងលែងខ្លួនទៅទេស្លៀកតែសារុងចងក្បិនកັບក្រលៀនដូចប្រុសទោះបីខ្ញុំមានការអៀនខ្មាស់យ៉ាងនេះក៏ដោយក៏ខ្ញុំនៅតែភ្លីភ្លឺមិនសូវដឹងអីនៅតែមានចរិតក្មេងនៅឡើយពេលទំនេរក្រោយពេលហាត់រួមនៃថ្ងៃណាដែលខ្ញុំពុំត្រូវចូលវេនគល់បំរើលួងខ្ញុំចំណាយពេលសម្រាប់ដេកអាវឬជ្រលក់សំពត់មិនឲ្យទំនេរឥតប្រយោជន៍ខ្ញុំយកចិត្តទុកដាក់ថែទាំរបស់ប្រើប្រាស់ខ្លាំងណាស់ហើយមីពួកម៉ាក់អស់នឹងបាក់ខ្ចីសំពត់អាវខ្ញុំយកទៅស្លៀកម្ដងម្ដងវាស្លៀកពង្រិចពង្រិលតលតែប្រឡាក់ខ្ទេចឬរហែកធ្លុះធ្លាយទើបនិយមមកសងវិញម្ល៉េះហើយខ្ញុំខ្ជិលយកវិញសុកចិត្តឲ្យវារហូតតែម្ដងទៅឥឡូវខ្ញុំមានបន្ទប់ផ្ទាល់ខ្លួនតូចមួយសម្រាប់ដេកម្នាក់ឯងដាច់ដោយឡែកពីគេនៅក្នុងរូងដែលពីដើមខុនឋានគាត់សង់ឲ្យកូនលខោនគាត់នៅផ្ទះនេះធ្វើពីឈើ
មាន2ជាន់សង់ខ្ពស់ពីដីបន្តិចពិបាកក្រៃលែងក្នុងការលូនចូលបោសសម្រាមដែលគេកោស្អុយរលួយនៅក្រោមផ្ទះតាំងតែពីច្រើនឆ្នាំណាស់មកហើយជណ្ដើរនាំឡើងទៅកាន់ជាន់ទី1ដែលជាកន្លែងដេករបស់ពួកលខោនវាយខណ្ឌជាបន្ទប់ដាច់ពីគ្នានៅជាន់ខាងក្រោមក៏ដូចជាជាន់ខាងលើដែរពីដានឈើពុកអស់កាលណាភ្លៀងម្ដងលិចដូចជាដេកកណ្ដាលវាលអញ្ចឹងពីកន្លែងដេកទៅខ្ញុំអាចមើលឃើញសួនច្បារផ្លូវក្រាលថ្មដើមឈើធំធំនិងកំពូលប្រាសាទលៀបទឹកមាសលឿងឆ្អិនឆ្អៅហើយនៅខាងត្បូងឯនោះគឺដងទង់នៃវត្តប្រកែវលូតខ្ពស់ដាច់គេគ្រឿងប្រើប្រាស់ទាំងអស់សុទ្ធតែជារបស់ផ្ទាល់ខ្លួនខ្ញុំដែលពុកទិញយកមកឲ្យគឺគ្រែឈើមួយមានមុងពូកក្រាលកម្រាលខ្មៅកន្ទែលខ្នើយហឹបពីសម្រាប់ដាក់សម្ពត់អាវនិងប្រាក់កាសនិងទូកញ្ចក់តូចមួយដែលនៅក្នុងនោះខ្ញុំទម្រាបដាក់ដបទឹកអប់កំប៉ុងម្សៅនិងរមៀតសម្រាប់លាបសម្អិតសម្អាងកាយរាល់ថ្ងៃលើសពីនេះទៅទៀតខ្ញុំមានរៀបជោអំបោះហុងម្ជុលកត្រៃសម្ពុតផាហុំសរុងបន្តរៀបកោលើគ្នាព្រមទាំងមានដាក់ផ្កាចំប៉ាផ្កាជែកទុំផ្ការំជែកនៅជាមួយនោះសម្រាប់អប់សម្ពុតអាយឲ្យក្រអូបខ្ញុំអាសាមានទទួលភ្ញៀវពីក្រៅណាស់គេមកលេងជើងញឹកញយប៉ុន្តែខ្ញុំមានកថាស្ពាន់មួយសម្រាប់ការពារកុំឲ្យភ្ញៀវស្ដោះទឹកមាត់ស្លាដាក់លើក្តារពួកភ្ញៀវស្រីអស់នឹងមកលេងប៉ុន្តែតាមពិតណាគេតម្រង់មករកសុំសម្ពុតអាវឬលួយកាក់ទៅវិញទេហើយខ្ញុំក៏កម្រប្រកែកថាមិនអើយណាពីព្រោះថ្ងៃណាមួយខ្ញុំនឹងត្រូវពឹងពាក់អ្នកអស់នោះវិញមិនខានជួនកាលទៀតភ្ញៀវអស់នឹងមានរឿងផ្សេងផ្សេងគឺគេលាក់សប៊ូក្រអូបទឹកអប់ស្រុកបារាំងម្សៅកញ្ចប់ឬនំចំណីដែលសតជារបស់មានតម្លៃយកមកឲ្យខ្ញុំហើយសារភាពប្រាប់ថាណែនេះជាបញ្ញារបស់អ្នកនេះរបស់អ្នកនោះដែលធ្លាប់ឃើញខ្ញុំរាប់ហើយចាប់ចិត្តស្រឡាញ់ខ្ញុំគេសុំឲ្យផ្ញើកន្សែងមួយទៅឲ្យគេវិញទោះជាកន្សែងនោះចាស់រហែកយ៉ាងណាក៏ដោយឲ្យតែមានជាប់ក្លិនខ្លួនខ្ញុំខ្ញុំធ្វើរឹកជាខឹងនឹងពួកមេអណ្ដើកនេះដោយនិយាយកំញែងថានឹងទៅទូលួងឲ្យចាប់យកទៅវាយធ្វើបាបយកទៅដាក់គុកអស់អាយុមិនខានប៉ុន្តែទោះជាយ៉ាងណាខ្ញុំក៏នៅតែទទួលយករបស់ចំនួនដែរដើម្បីយកទៅចែកពួកម៉ាក់ស៊ីសើចលេងសប្បាយតែមានផ្ដាំផ្ញើពាក្យជេរបញ្ចោទៅឲ្យពួកកំឡោះស្នេហារលុងខួរនោះផងខ្ញុំខំរៀបចំបន្ទប់ឲ្យបានស្អាតជាងបន្ទប់ពួកម៉ាក់ឯទៀតមានតែកហ៊ុនប្អូនស្រីជីដូនមួយខ្ញុំទេដែលមកនៅជាមួយខ្ញុំរាល់ថ្ងៃជាអ្នកបម្រើជាពួកម៉ាក់ជាអ្នកមើលខុសត្រូវលើទ្រព្យសម្បត្តិខ្ញុំនិងជាអ្នកនាំដំណឹងពីខ្ញុំទៅផ្ទះនិងពីផ្ទះមកខ្ញុំរាល់ថ្ងៃវាពិបាកបំផុតត្រង់អារឿងបោកសម្រាមនិងរៀបអីវ៉ាន់ដែលពួកភ្ញៀវចូលមករុះរើតាមចិត្តពួកម៉ាក់ខ្លះដែលនៅក្នុងថៅនោះពិបាកពេកវានាំគ្នាម្ដង 4-5 នាក់មកដេកពេញកន្លែងខ្ញុំថែមទាំងលេងបៀជក់បារីពង្រីគួរឲ្យធុញទ្រាន់ក្រៃលែងដើម្បីបណ្ដេញវាចេញទៅវិញតលតែប្រើកម្លាំងបាយឬធ្វើចរិតឲ្យកាចខូខើបន្តិចប៉ុន្តែខ្ញុំពុំបាននឹកស្មានថាការដែលខ្ញុំធ្វើដូច្នេះវាអាចជាហេតុបណ្ដាលឲ្យគេយកទៅទូលលួងទូលម្ចាស់ក្សត្រីថាខ្ញុំកាចឆ្នាស់ដើម្បីដណ្ដើមយកសេចក្តីគប់គួរសម្រាប់ខ្លួនគេវិញសោះពេលប្រលប់មានចង្គៀងឆេះឯងពីយួរនៅនឹងពីដានបំភ្លឺពេញបន្ទប់ហើយមានចង្គៀងមួយទៀតដាក់នៅក្រោមបង្អួចបន្ទប់ខ្ញុំសម្រាប់បំភ្លឺសួនច្បាររហូតទល់ព្រឹករាល់ព្រឹកខ្ញុំនឹងកហ៊ុនកាន់ដំបោសសកៃដូងមួយម្នាក់ដើម្បីបោសច្រាសបន្ទប់សពអស់កន្លុកកន្លៀតបន្ទាប់មកខ្ញុំងូតទឹកសម្អាតខ្លួនហើយបចាំលើពេលត្រូវវេនចូលបម្រើលួងខ្ញុំត្រូវងូតទឹកយូរជាងពេលសប់មួយដងកាលណាកហ៊ុនវាទៅយកបាយពីផ្ទះមកទទួលទានម៉ែអាសាតាមមកជាមួយវាណាដើម្បីមកលេងនឹងខ្ញុំ
ចំណែកឪពុកវិញយូយូទៅបានគាត់មកលេងម្ដងប៉ុន្តែបើមកម្ដងណាក៏ដូចម្ដងណាដែរពុំដែលបានលុយម៉ាស៊ីនពីខ្ញុំយកទៅផ្ទះទេមានតែខ្ញុំខ្វេះកកាយកអស់ពីហបៅគាត់ហើយបើមានបារីប្រមាណគាត់បើឲ្យខ្ញុំទាំងអស់ក៏សុខចិត្តអត់ខ្លួនឯងក្នុង4ថ្ងៃខ្ញុំទំនេរបាន3ថ្ងៃក្នុងពេលទំនេរហ្នឹងខ្ញុំមិនសូវរវល់រឿងសម្អាតខ្លួនប៉ុន្មានទេហើយខ្ញុំចុះទៅទិញនំដែលគេដាក់លក់នៅក្នុងសួនច្បារបន្ទាប់មកយើងប្រជុំគ្នាដើរលេងទាំងក្រុមទាំងក្រុមដែលមានមុំសំអយសំអាងចែមសុនសូឡាយអ្នកក្លាហានជាងគេនឹងជាមេដឹកនាំយើងលួចអស់មន់ទាផ្លែពត្រាផ្លែល្មុតដែលស្ដេចចាស់ចាស់និងអស់អ្នកអស់នាងថែទាំស្រោចទឹកយ៉ាងផ្ចិតផ្ចង់សូមជូនរឿងសារាមណីភាគទី27កាលណាយើងលួចឆ្អែតឆ្អន់ហើយយើងនាំគ្នាទៅអង្គុយជជែកលេងនៅកន្លែងគៀនងងឹតពួកធំធំបង្អាប់គ្នាទៅវិញទៅមកថាមានតាក់តងជាមួយស្មានធ្វើការនៅបារូរេស៊ីដង់បារាំងឬនៅបារូកុងសៃពីព្រោះកាលពីពេលចេញរំលើកមុនគេសង្កេតឃើញអ្នកនេះលួចឲ្យកន្ទុយភ្នែកអ្នកនោះច្បាស់ណាស់អ្នកខ្លះទៀតនិយាយសារភាពប្រាប់គ្នាគ្នាពីការមិនពេញចិត្តចំពោះជីវភាពក្នុងវាំងចំពោះការដែលលួងមិនសូវរវីរវល់គិតគូរដល់ខ្លួនព្រមទាំងអួតសរសើរពីការសប្បាយរីករាយនៃជីវភាពដែលពូពេញទៅដោយសេរីភាពនៅខាងក្រៅវាំងដែលប្រុសអាចតាមមើលស្រីបានដោយឥតភិតភ័យខ្លាចជាប់គុកដែលស្រីអាចតែងខ្លួនស្អាតបាតដោយមិនចាំបាច់លាក់លៀមពីភ្នែកពួកក្រុមវាំងគេជជែកគ្នាឯប្រមាយរហូតដល់យាមទី2ទើបនាំគ្នាទៅដេករៀងរៀងខ្លួនខ្ញុំងងុយដេកធ្ងន់ក្បាលប្រះដេកភ្លាមក៏លក់ផ្លែតអត់មានគិតខ្វល់ខ្វាយដល់ពាក្យសម្ដីដែលពួកធំធំគេនិយាយគ្នានោះទេខ្ញុំស៊ីមួយថ្ងៃសម្រាប់រស់មួយថ្ងៃអត់មានភ័យព្រួយពីថ្ងៃស្អែករស់ប្រៀបបាននឹងសត្វយ៉ាងនោះដែរវិន័យនិងរបៀបរៀបរយនៅក្នុងវាំងត្រូវគេបោះបង់ចោលទាំងស្រុងវាំងសប្ដថ្ងៃក៏មិនសូវដូចវាំងកាលពីដើមដែរពីព្រោះអ្នកធំចេះតែមានគំនិតបង្កើតរឿងមិនល្អប្លែកប្លែកគ្នាមិនចេះអស់ម្ល៉េះហើយអ្នកតូចតាចចាំតែយកតម្រាប់តាមនរណាមិនចូលចិត្តយកតម្រាប់តាមគេទេក៏ត្រូវតែចាក់ចែងពីវាំងទៅនៅក្រៅវិញមិនបានប្រមាណឆ្នាំផងអស់អ្នកអស់នាងអ្នកភ្លេងអ្នករបាំគ្រូរបាំរហូតដល់អ្នកបម្រើសុទ្ធតែផ្លាស់ថ្មីទាំងអស់កាលពីដើមមានក្រុមល្ខោន3ឥឡូវនៅសល់តែមួយគត់ក្រោមកិច្ចដឹកនាំនៃម្ចាស់ក្សត្រីដែលសំអាងយកអំណាចខ្លួនជាកូនស្រីច្បងនៃស្ដេចសោយរាជមកធ្វើជាធំលើគេទាំងអស់មុខងាររបស់លោកមានត្រឹមតែជ្រើសរើសស្រីក្មេងៗកូនអ្នកស្រែរំខីរំខាយកមកបំពេញកន្លែងខ្វះចន្លោះតែប៉ុណ្ណោះរឿងអស់នេះលួងមើលអត់ឃើញទេពីព្រោះទាំងថ្ងៃទាំងយប់លោកសំងំនៅតែក្នុងប្រាសាទបាញ់យ៉ុងសំបីទិដ្ឋភាពនៅជុំវិញតំណាក់លួងក៏ប្លែកពីដើមដែរអ្នកលក់នំចំណីអ្នកសុំទានចូលមកដល់ចិត្តតំណាក់លួងបង្កើតជាភាពក្រខ្វក់គ្រប់ទីកន្លែង
ពួកមីដែលថាមកសុំនៅក្នុងវាំងនៅពេលក្រោយៗនេះទាំងប្រមាណវាគ្រាន់តែរៀនលៀបម្សៅយីហ៊ុនរៀនពុតដៃពុតជើងដើម្បីធ្វើជាលេសប៉ុណ្ណោះតែតាមពិតវាមកលួចសម្ពុតអាវមាសពេជ្ររបស់គេឯងរាល់គ្នាយកតកប់លាក់ទុកក្នុងកន្លែងណាមួយរងចាំតែយប់ណាមានឱកាសល្អវានឹងទៅកកាយយករបស់ទាំងនោះហើយលួចរត់ចេញពីវាំងទៅបាត់តែម្ដងរាល់យប់តែងតែមានមីណាមួយវាលួចរត់មិនសូវលួសខានឡើយពួកអ្នកធ្វើប្រស្ងោយលួងនិងពួកកូនចៅអាសានិយាយប្រាប់ខ្ញុំថាកាលគាត់ចេញទៅផ្សារគាត់បានឃើញមនុស្សឃើញមនុស្សដែលធ្លាប់មកនៅវាំងបានប្រមាណថ្ងៃហើយលួចរត់ចេញទៅវិញធ្វើរឹកដូចជាសំភឹងដែលតាក់តងជាមួយចិនជាមួយបារាំងអួតខ្លួនថាខ្លួនវានឹងជាពួកលខោនលួងចំនួននោះមានតែពួកយើងមិនដល់10នាក់ផងដែលជាអ្នករបាំយកចិត្តទុកដាក់ក្នុងការងារគឺល្វែនមិត្តសំអាងម៉ាប៉ាន់យ៉ានវ៉នហើយនឹងខ្ញុំពួកយើងសុខចិត្តនៅហាត់រៀនជាមួយគ្រូចាស់ចាស់ជាជាងឆ្លៀតពេលទំនេរដើរអង្គុយលេងឥតប្រយោជន៍ឯតំណាក់លួងប៉ុន្តែក្នុងចំណោមអ្នកទាំងប៉ុន្មានអ្នកនេះមានតែយ៉ាននឹងខ្ញុំទេដែលហាក់ដូចជាលិចមុខខ្ពស់ជាងគេទោះបីពាក្យទំនាយរបស់អ្នកអង្គម្ចាស់ឌួងមាធូរ៉ាដែលលោកទាយទុកថាយើងទាំងពីរអ្នកនឹងក្លាយទៅជាតារានៃក្រុមល្ខោនលួងនោះពុំអាចសម្រេចទៅបានដោយហេតុកាលៈទេសៈថ្មីវាប្រែប្រួលផ្លែកពីដើមយ៉ាងណាក៏ដោយក៏ទឹកមុខញញឹមរបស់អ្នកគ្រូសម្ដែងសេចក្តីពេញចិត្តចំពោះយើងវាជាកម្លាំងលើកទឹកចិត្តម្យ៉ាងដែរពេលណាយើងត្រូវចេញរួមលើឆាកម្ដងម្ដងយ៉ាននឹងខ្ញុំត្រូវចេញរួមនាំមុខអ្នករបាំទាំងពីរជួរជានិច្ចយើងមានសៀតកន្សែងសូត្រពណ៌ក្រហមឬសនៅខ្សែក្រវ៉ាត់រៀងខ្លួនហើយកាលណាយើងចូលមកជិតគ្នាយើងលួចកេះលួចក្តិចគ្នាទៅវិញទៅមកយ៉ាងពេញចិត្តយើងទាំងពីរអ្នកជាគូរបាំឆើតអាចពុតពេនទុនភ្លុនទៅតាមចង្វាក់ភ្លេងត្រូវឥតខ្ចោះប៉ុន្តែឥតមាននរណារវល់យកចិត្តទុកដាក់នឹងយើងប៉ុន្មានឡើយព្រោះសប្តាហ៍នេះគេរើសយកធ្វើជាតួឯកតែនរណាដែលជាទីពេញចិត្តរបស់លួងឬរបស់ម្ចាស់ក្សត្រីប៉ុណ្ណោះទោះបីអ្នកនោះគ្មានលក្ខណៈជាអ្នករបាំក៏ដោយពួកអ្នកគ្រូយល់ច្បាស់ណាស់ថាគូយ៉ាននិងខ្ញុំពុំអាចយកនរណាផ្សេងទៀតមកផ្លាស់ជំនួសបានទេប៉ុន្តែគាត់ក៏មិនដឹងធ្វើម៉េចដែរគាត់សុកចិត្តនៅស្គៀមទៅពីព្រោះសប្តាហ៍ថ្ងៃមីសួនវាគប់ជាងគេវាត្រូវតែបានឡើងធ្វើតួឯកអញ្ចឹងពេលចេញរួមម្ដងវាពាក់មាសពេជ្រស្រោចខ្លួនពីព្រោះវាបកកែបញ្ជោចវាយនាយយកគប់យកគួររណណាប្រៀបឲ្យស្មើពុំបានប៉ុន្តែតាមពិតវាគ្រាន់តែជាអ្នករបាំរាយរងប៉ុណ្ណោះហេតុនេះហើយទើបបានជាសប្តាហ៍ថ្ងៃគេត្រូវបង្ខំចិត្តជ្រើសរើសយកពួកអ្នកមិនចេះអីសោះមកដាក់បំពេញកន្លែងហាត់រួមនឹងរត់ទៅពឹងអ្នករបាំជើងចាស់ដូចយ៉ាងម៉មនូម៉មប្រឹមម៉មសំអយជាដើមដែលគេបំភ្លេចចោលទៅហើយនោះឲ្យត្រឡប់មកជួយបង្ហាត់ក្មេងសាក្រោយផងខ្ញុំនេះល្ងង់ពេកណាស់ពុំអាចកាត់យល់បានពីអង្គើអយុធធរផ្សេងៗដែលគេបានធ្វើមកលើខ្ញុំទេខ្ញុំចេះតែគិតថាបើខ្ញុំខិតខំធ្វើការបានល្អគង់នឹងមានគេមើលឃើញហើយគេនឹងលើកខ្ញុំឲ្យធ្វើជាតួឯកមិនខានពេលចេញរួមម្ដងខ្ញុំមួម៉ៅណាស់គេឲ្យខ្ញុំដើរតែតួរីរងអត់បានស្លៀកពាក់សំពត់អាវល្អនឹងគេបានពាក់តែមកុដជ្រលក់ទឹកមាសតែប៉ុណ្ណោះជួនកាលខ្ញុំឈឺចិត្តទ្រាំមិនបានទាល់តែស្រក់ទឹកភ្នែកនៅពេលឃើញគេបដូរមិនឲ្យខ្ញុំរួមតួដែលខ្ញុំហាត់រាប់ខែមកហើយការខំប្រឹងប្រែងរបស់ខ្ញុំពុំបានធ្វើឲ្យម្ចាស់ក្សត្រីពេញចិត្តទេប៉ុន្តែលោកហាក់ដូចជាចិនឆ្អន់នឹងខ្ញុំកាន់តែខ្លាំងឡើងជាលំដាប់សូម្បីពួកមីកូនចៅម្ចាស់ក្សត្រីក៏មិនចេញរឹកពីបជ្រាយដាក់ខ្ញុំខ្លាំងណាស់ដែរដែលជាហេតុធ្វើឲ្យខ្ញុំយល់បានខ្លះថាគំនិតត្រង់ភ្លឹងស្លូតស្លាប់របៀបខ្ញុំនេះពុំមែនជាទីពេញចិត្តនៃម្ចាស់ក្សត្រីឡើយ
ពីព្រោះលោកបានសាកល្បងទាញខ្ញុំឲ្យទៅរស់នៅក្នុងចំណោមកូនចៅលោកច្រើនដងណាស់ហើយពុំដែលបានសម្រេចសោះយ៉ានក៏មិនមែនសប្បាយចិត្តជាងខ្ញុំប៉ុន្មានដែរប៉ុន្តែធ្វើម៉េចគ្នាជាកូនកំព្រាគ្មានទីពឹងចេះតែទ្រាំទៅឲ្យតែមានបាយស៊ីមានដំបូលជ្រកប៉ុណ្ណឹងវាគ្រប់គ្រាន់ណាស់ទៅហើយវាមិនចង់យកកបគួជាមួយម្ចាស់ក្សត្រីជាមួយលួងអ្វីទាំងអស់ឥឡូវខ្ញុំក៏ខ្លាចលួងណាស់ដែរបើកុំតែអញ្ចឹងខ្ញុំមិនបាច់ទៅហាត់រាំនាំតែនឿយហត់អត់ប្រយោជន៍ទេចាំមើលតែស្អែកដល់ពេលឡើងចេញរាំចាំយប់នេះទៅនាយអាយជាមួយលួងបន្តិចទៅច្បាស់ជាបានធ្វើតួឯកមិនខាន